បាទសួស្តីបងប្អូនទាំងអស់គ្នាបាទដែលរៀនថ្នាក់ទី7ហើយបងប្អូនទី6ដែលឡើងពីទី6ចូលទី7ថ្មីអាចសិក្សារៀនមុនបណ្ដាបណ្ដាទៅណាបាទអញ្ចឹងថ្ងៃនេះលោកគ្រូមានលំហាត់មួយគឺនៅក្នុងមេរៀនទី1នៃថ្នាក់ទី7គឺគណិតវិទ្យាបាទមេរៀនចំនួនណាបងប្អូនអាចមើលលេងៗទៅលេខ1គេថារោគកចំនួនគាត់ n ដែល43បាទនេះសញ្ញាគេគឺស្កលសញ្ញាទេបងប្អូនបងប្អូននេះថាសញ្ញាតូចណាបាទតូចជាង n ហើយតូចជាង63អូសំទោសតូចជាង67ខចំនួនគាត់សេះ a បាទដែល55តូចជាងឬស្មើ a ហើយតូចជាង65អូខេអញ្ចឹងដើម្បីធ្វើលំហាត់នេះបានតើតែបងប្អូនស្គាល់សញ្ញាស្គាល់សញ្ញាថាមួយណាសញ្ញាតូចមួយណាសញ្ញាធំមួយណាសញ្ញាធំឬស្មើមួយណាសញ្ញាតូចឬស្មើអញ្ចឹងអានេះសញ្ញានេះគេហៅសញ្ញាតូចបើយើងចាំអត់បានទេអាបែមុខម្នេះនេះចាំថាមិនដឹងជាសញ្ញាអីបងប្អូនសរសេរសាកមើលឲ្យបងប្អូនឈោតចេះសាកមើលឈោតទៅចេញលេខប្រមាណចឹងចូលទៅចេញលេខ4កាលណាចេញលេខ4ចេះនៅខាងសញ្ញាតូចចឹងបើសញ្ញាធំវាបែមុខម្នេះវិញនេះនេះសញ្ញាធំពេលចាំអត់បានទេយើងទៅសេក្រដាស់ព្រៀងហើយយើងឈោតសាក់មើលបាទឈោតជាមួយវាចេញលេខ7ចឹងលេខ7គឺវាធំជាង4ចឹងអានេះសញ្ញាធំចឹងបែមកខាងនេះខាងសញ្ញាតូចបាទនេះសញ្ញាធំបើយើងចាំអត់បានទេវិធីសាស្ត្រធ្វើដោយលោកគ្រូចឹងហ្នឹងគឺទៅសេព្រៀងសាក់មើលហើយឈូតវាមួយដាក់ដៃដាក់ជើងវាទៅតើវាកើតលេខអីគេកើតលេខ4ហើយកើតលេខ7អញ្ចឹងយើងដឹងហើយថាលេខ4និងលេខ7មួយណាធំជាងចំពោះសញ្ញាបែបនេះនេះបែបនេះនេះនេះហៅថាទូជាងឬស្មើបាទហើយអានេះសញ្ញានេះនេះហៅធំហើយបើគេដាក់ពីក្រោមជាងមួយទៀតគេថាធំជាងឬស្មើអូខេអញ្ចឹងសម្រាប់សញ្ញាលោកគ្រូបញ្យល់ត្រឹមប៉ុណ្ណឹងណាព្រោះយើងបានរៀនតាំងពីថ្នាក់តូចមកហើយសញ្ញាតូចធំនេះអញ្ចឹងយើងទៅចម្លើយរបស់យើងកណាកគេឲ្យយើងរកចំនួនគាត់ដែលបាទ43តូចជាង n តូចជាង67អញ្ចឹងមានន័យថា n នេះគឺវាតូចជាង43ណា n នេះតូចជាង43ហើយវាក៏តូចជាង67ដែរអូសំទោសបាទមានន័យថាចេះ43នេះវាវាតូចជាង n អញ្ចឹងមានន័យថា n យើងគឺធំជាង43 n យើងធំជាង43ប៉ុន្តែ n យើងគឺតូចជាង67អញ្ចឹងចម្លើយរបស់យើងមានន័យថាយើង43យើងយត់ចូលទេព្រោះ n យើងគឺត្រូវតែធំជាង43ព្រោះគេថា n ព្រោះគេថាបើយើងអត់មើលអាមកណាត់នេះទេយើងអត់មើលមកណាត់នេះយើងមើលតែមកណាត់ខណេសិនយើងមើលតែមកណាត់ខណេសិនអញ្ចឹងគេដាក់ថា43តូចជាង n 43តូចជាង n អញ្ចឹងមានន័យថា n នេះគឺវាធំជាង43ណាមានន័យថា n នេះធំជាង43អញ្ចឹងមានន័យថាចម្លើយ n របស់យើងគឺយកចាប់ពី44ឡើងទៅបើយើងយក43អត់យកទេព្រោះគេថា n នេះធំជាង43ព្រោះថា43តូចជាង n អត់យកទេណាហើយបើយើងមើលតាមកណាត់ខាងនេះមកកណាត់ខាងនេះយើងមើលមកកណាត់ខាងនេះគេថា n តូចជាង67
ចឹងមានន័យថា n នេះគឺអត់ស្មើ67ទេវាអាចជាស្មើ66.9 ណាចឹងមានន័យថា n អត់យោដល់67ទេយើងអាចហូតយោត្រឹម66ចេះយើងទៅមើលចម្លើយទាំងអស់គ្នាបាទចំនួន n គឺបាទចឹងយើងនេះ43តួជាង n អញ្ចឹងមានន័យថា43យ៉ាយូទេយូចាប់ពីខ្សែ4ណាខ្សែ4រហូតដល់66យើងខ្សែ4ខ្សែ5ខ្សែ6ខ្សែ7ខ្សែ8ខ្សែ9 50 51 52 53 54 55 56 57 58រហូតដល់61លោកគ្រូបានសេទាំងអស់ទេយើងធ្វើក្នុងសភុយើងទៅសេទាំងអស់ទៅដាក់53 54 55រហូតដល់66ណាចាយើងបាត់ប៉ុណ្ណឹងហេតុអីក៏យើងមិនយកខ្សែ3ព្រោះគេថាខ្សែ3តូចជាង n នេះអាលេដែលលោកគ្រូយកមកនៅក្នុងនេះនេះអានេះសិតទៅជា n ហើយនេះសិតទៅជា n ហើយនៅក្នុងនេះសិតជា n អញ្ចឹង n យើងអត់យកខ្សែ3ទេព្រោះខ្សែ3តូចជាង n អញ្ចឹងបើកាលណាយកវាខុសហើយយករហូតដល់66ហេតុអីមិនយក67ផងព្រោះថា67នេះ n យើងវាតូចជាង67អញ្ចឹងអត់យកទេយើងយកធ្វើម៉េចឲ្យបានតូចជាង67គឺ66តូចជាង67ហើយនេះហេតុអីបើយើងមិនយកចំនួនទស្សភាគបុលគ្រូថាមិញគឺរហូតដល់66.4យើងអត់យកចំនួនទស្សភាគទេដោយសារតែគេប្រាប់ថា n នេះវាជាចំនួនគាត់ពាក្យថាចំនួនគាត់គឺជាចំនួនដែលមិនមានសញ្ញាចុចអានេះហៅថាចំនួនគាត់ហើយអូខេអញ្ចឹងកលេខ1ចំណុចកប៉ណ្ណឹងបាទឃើញថាបងប្អូនយល់ហើយណាបាទជាងទៅខគេថាចំនួនគាត់សេះ a del 55ទូជាងឬស្មើ a បាទហើយ a ទូជាង65ទូជាងឬស្មើបាទទូជាងឬស្មើមានន័យថាអាចយក55បាទចាំមើលយើងកុំមើលខាងក្រោយនេះយើងមើលត្រឹម55ទូជាងឬស្មើ a 55ទូជាងឬស្មើ a ចឹង55អាចស្មើ a ប៉ុន្តែมันអាចយកក្រោម55បានទេព្រោះគេប្រាប់ថាវាទូជាង55ប៉ុន្តែអាចយកស្មើបានមានន័យថា a នេះគឺ a នេះគឺវាស្មើចាប់ពី55ឡើងទៅណាពីព្រោះគេថា a នឹងទូ55ទូជាងស្មើ a មានន័យថា a នឹងគឺធំជាង55ឡើងទៅប៉ុន្តែគេដាក់ស្មើយីអាចយក55បាទដល់ពេលខាងនេះគេដាក់ស្មើនេះគេដាក់ថា a ទូជាង65 a ទូជាង65ជឿមានន័យថា a របស់យើងគឺវាទូជាង65គឺ64ណាអត់អាចយកដល់65បានទេតែបើគេដាក់ស្មើកន្លែងនេះបើយើងអាចយកដល់65ណាជាចម្លើយកន្លែងនេះគឺគេថាចំនួនគាត់សេះពាក្យថាចំនួនគាត់សេះគឺជាចំនួនដែលចាប់គ្នាពីពីទៅគឺវាសល់មួយឧទាហរណ៍លោកគ្រូថាលេខ3លេខ3អញ្ចឹងវាមាន1 2 3អញ្ចឹងយើងចាប់គូគ្នាទៅវាឃើញអានេះចាប់គូគ្នា1ទៅចាប់គូវាថាគូ2អញ្ចឹងចាប់2ចាញ់មកសល់ប៉ុន្មានសល់1អញ្ចឹងវាសេះអានេះថា3ចំនួនសេះឧទាហរណ៍ថាលេខ4អញ្ចឹងយើងចាប់គូវាមើលចាំមើលតើវាមានសល់អត់1 2 3 4អញ្ចឹងយើងចាប់គូអានេះមកគូអានេះមកគូយើងមើលមើលតើមានសល់ទេមានសល់អត់អត់មានសល់ទេចានេះហៅលេខគូនេះហៅលេខសេះអញ្ចឹងយើងយកតែលេខសេះណាលេខសេះគឺជាចំនួនដែលវាអត់ចាប់គូទៅគឺវានៅសល់ណាវាអត់អស់អញ្ចឹងចម្លើយរបស់យើងយើងយកចាប់ពី55តើឥឡូវយើងមើលសិន55តើវាជាលេខសេះឬអត់អញ្ចឹងលេខសេះណាយើងយក55
55ឬ56តែ56មិនមែនលេខសេសទេជាលេខគូបាត់ជូយើងយក57 57ជាលេខសេស57 58ជាលេខគូបាត់យូដែរយក59បាទ59 59 60 60លេខគូបាត់យូទេយក61បាទ61ជាលេខសេសចឹង61 62ជាលេខគូបាត់យូទេយក63 63វាជាលេខសេស63 64អត់យូទេព្រោះ64វាជាលេខគូហើយ65ក៏យើងមិនអាចយូបានដែរទៅព្រោះអាយើងគេកំណត់ថាតូចជាង65អញ្ចឹងតូចជាង65ហើយសេះទៀតអញ្ចឹងគេប្រាប់ថាតូចជាង65ហើយជាចំនួនសេះទៀតអញ្ចឹង63នៅឯណាអត់អាចយក64បានទេអញ្ចឹងចម្លើយយើងមានត្រឹមប៉ុណ្ណឹងទេណានេះនេះសិតតែជាអាហើយនេះអារបស់យើងគឺជាចំនួនគាត់សេះនេះមាន55 676សំទោស57 6 59 61 63ហើយយើងសំណួរយើងសួរថាអេលោកគ្រូ21ក៏ជាចំនួនសេះដែរ23ក៏ជាចំនួនសេះដែរមិនក៏មិនយកមិនយកតែត្រឹម55នេះនេះលក្ខខណ្ឌមកគេណាយើងមើលលក្ខខណ្ឌមកគេគេឲ្យយើងយកត្រឹមណាគឺគេឲ្យយើងយកត្រឹម55គឺយើងយកតែចន្លោះត្រឹម55រហូតដល់65ទេយើងអាចយកក្រៅពីចន្លោះគេបានទេណាយើងយល់បាននេះប៉ុណ្ណឹងអូខេណាអរគុណច្រើនសម្រាប់ការរៀនសូត្រជាមួយលោកគ្រូនៅមេរៀនលំហាត់មួយនេះជួបគ្នានៅវីដេអូក្រោយលំហាត់លេខ2អរគុណច្រើនណា